ួស្តីថ្ងៃនេះខ្ញុំមានពីវិធីស្លមជូប្រឡិតជាមួយនឹងត្រីផ្ទក់យើងមានប្រឡិតយើងបកសបកវាស្អាតហើយលាងទឹកឲ្យស្អាតត្រីផ្ទក់គ្រឿងផ្សំមានទឹកត្រីប្រហុកតាមការចូលចិត្តបើចូលចិត្តប្រហុកខ្លាំងយើងដាក់3-4ចបាមអំបិលស្ករសម្សៅស៊ុបអំបិលទុំម្ទេសហើយនឹងម្អមដាក់ឲ្យឈ្ងុយដំបូងយើងដាំទឹកឲ្យពុះដាក់ជ្រំប្រហុកជ្រំប្រហុកយើងជ្រំប្រហុកហើយអូជ្រំប្រហុកហើយយើងដាក់ត្រីម្ទេសទាំងមូលស្លឹកក្រូចសើចនៅអំបិលមកចំរបស់ព្រាពួកអីមិញប្រើប្រហុកច្រើនខ្លាច់ប្រៃមកស្វាយសូបមកចំរបស់ព្រាស្ករសកន្លះស្លាបព្រាតមកយើងក្រោបវាយើងក្រោបវាឲ្យឆ្អិនសាច់ត្រីល្មមចាំយើងដាក់ប្រឡិតចូលពេលឆៃឆ្អិនយើងជ្រំអំបិលទុំដាក់ជ្រំអំបិលទុំយកមកជូរច្រើនធំThank you.
ដាក់ទេសពីលើជូរប្រហែល